OK សួស្តីមិត្តភក្តិទាំងអស់គ្នាវិលត្រឡប់មកជួបខ្ញុំបាទហ្គេម Free Fire Blogger ទៀតហើយគ្នាយើងអើយថ្ងៃហ្នឹងថាចេញមកប្លែកខ្លាំងមែនតើគ្នាមកទៅការបាញ់ custom ជាមួយនឹង Pro ម្នាក់នេះគឺគាត់បាញ់លយដែរហ្នឹងដោយសារអីគឺទឹកដៃគាត់មិនអែមទេតែភ្លើងគាត់ភ្លើងគាត់ដល់ skill ចឹងណាអញ្ចឹងយើងអាចនឹងស៊ីគាត់បានសូន្យ មកទៅទៅមិនលៀនណា ចុះបើនេះគង់លៀននេះមើលសិនទៅ ឥឡូវអ្នកគ្នាមើលទឹកដៃខ្ញុំសិនណាខ្ញុំសុំសានលឿនដោយសារវីដេអូវារឿងវែងហើយមិនសូវជាមានអ្នកចូលមើលប៉ុន្មាននោះទេអញ្ចឹងអ្នកគ្នាមើលទៅគឺខ្ញុំលេងមួយមួយប៉ុន្តែខ្ញុំត្រូវការសានលឿនហើយខ្ញុំជិលកាត់វីដេអូគ្នាយើងមើលសិនណានេះមើលទឹកដៃយកតែម្ដងនេះយើងអើយគឺអត់មានក្លូបបាញ់ជាមួយខ្ញុំទេឥឡូវភាសាអីអត់ថាបាញ់ឈ្នះគេតែម្ដាយពីរដៃអីលែងមានមកលេងជាមួយចឹងហើយបានជាមូលហេតុដែលខ្ញុំហ្នឹងចេះធ្វើបាញ់ចាញ់គេធ្វើបាញ់ចាញ់គេហើយបើខ្លះវិញអត់ព្រមទទួលស្គាល់ថាបាញ់ចាញ់គេទទួលស្គាល់ថាបាញ់ចាញ់គេដូចខ្ញុំនេះខ្ញុំបាញ់ចាញ់គេគឺខ្ញុំទទួលស្គាល់ខ្លួនឯងបាញ់ចាញ់គេនេះយើងខ្ញុំអត់មានទៅចាំបាច់សងសឹកសងសុយអីទេគឺលេងធម្មតាធម្មតាឈ្នះចាញ់ជារឿងធម្មតារបស់ហ្គេមក៏ហ្គេមធ្វើឲ្យមនុស្សស្គួតអស់ដោយសារការសងសឹក អើយយ៉ាប់ម៉ែនមនុស្សយើងបើចេះស្ដែងនេះខ្ញុំហើយឥឡូវខ្ញុំធ្វើការបិទ Pro នេះខ្ញុំសូន្យ7មកដែរតែត្រឡប់ខ្ញុំលេងតែ4ឬក៏6អីហ្នឹងអស់ហើយតែនេះលេងវគ្គនេះកាត់ custom គេបង្កើតនេះគឺ7ហ្នឹងហើយគ្នាយើងតែត្រឡប់ខ្ញុំបង្កើតមកគឺខ្ញុំបង្កើតតែ6ឬក៏4ទេត្រឡប់ខ្ញុំហ្នឹងហើយហើយវីដេអូនេះបើប្របឡណាដែលចូលចិត្តគឺសូមជួយចុច like និង share មកហើយបើចង់បាញ់ custom ខ្ញុំអាចបាញ់បានគ្នាយើងហើយអ្នកគ្នាចង់បានបាញ់ដាក់ពេជ្រក៏បានអីក៏បានដែរគ្នាយើងខ្ញុំអត់ទៅថាអីទេបាញ់ដាក់ពេជ្រយើងលេងតាមរូបភាពបើបាញ់តាមដាក់ពេជ្រនោះត្រាតែអ្នកគ្នាមានលក្ខខណ្ឌហ្នឹងហើយលក្ខខណ្ឌរបស់ខ្ញុំគឺបាញ់ custom full stop តែមួយគ្រាប់មួយគ្រាប់ទេអាហ្នឹងបាញ់ដាក់ពេជ្រហើយបើលេងពីរពីរគ្រាប់អត់ទេដាក់ពេជ្រគឺខ្ញុំអត់អាចលេងបានដោយសារពីរគ្រាប់ខ្ញុំក៏បាញ់វាពិបាកហើយបើថាបាញ់មួយក្រុមគ្រាប់តោះបាញ់ដាក់ពេជ្រគឺ OK តោះអែមផ្សេងជាមួយនឹងខ្ញុំបាទតានាមកហើយបើអ្នកនរចង់ top up ហ្គេមអាចប្រាប់ខ្ញុំបានអាច chat ខ្ញុំតាម Facebook page របស់ខ្ញុំនឹងបាននេះចឹងខ្ញុំមានទទួលបុកហ្គេមអីចឹងនេះចឹងហើយកន្លែងនេះវីរ៉ូនេះគាត់សុំនេះខ្ញុំសុំកំភ្លើងខ្ញុំគាត់អត់ទិញកំភ្លើងគាត់ប្រហែលគាត់ភ្លេចទិញអីចឹងខ្ញុំឲ្យកំភ្លើងគាត់ហ្នឹងធ្វើការបាញ់គាត់ហ្នឹងទៅភ្លើងតែមានតែមួយខ្ញុំដឹងស៊ីគាត់បានអត់ទេយ៉ាឥឡូវហ្នឹងប៉ុន្តែឥឡូវហ្នឹងគាត់ចូលស៊ីគ្រាប់ដែរតែគាត់ឈឺដែរឈឺបាញ់ឈឺដែរមិនងាយងាត់ទៅបែកហ្នឹងគឺតាមខ្លាំងមែនតើនេះយើងហើយកន្លែងហ្នឹងគឺនិយាយម៉ាត់ទៅខ្ញុំមើលទឹកដៃគាត់គាត់អន់ដោយសារគាត់ស្ទើរតកកគ្នាគឺគាត់បាញ់គាត់អត់កន្លោះតកកអត់ញាប់គ្នាគេថាយើងលេង custom ដែលយើងស្ទើរក្នុងការបោះតកកគឺបាញ់អត់ឈ្នះគេគ្នាយើងដូចខ្ញុំអញ្ចឹងខ្ញុំស្ទើរដែរហ្នឹងស្ទើរបោះតកក។